ក្រមុំគីណរត់បូលអាយយអត់មានចោះរណាជូនវើយវើយពីម្សិលឃើញណក្រមុំគីណរត់បូលអាយយអត់មានចោះរណាជូនកំមរត់ជូនអត់ណាស្លាញ់អត់រណាស្លាញ់តែក្មាប់នឹងស្លាញ់រណាទៀត ยอลสับเฮยโนดองลูกน้องนกกาแค่อายอยยอลสับเฮยนกเคยแค่แค่ลูกน้องเป็นโตถ้าอย่าสับเฮยขนมคลอลูกน้องนกคลอนังบ่อย่าสับเฮยช่างช่างลูกน้องในช่างใบอายอยยอลสับนกเคยใบใบดูนบายกา ស្រោចស្នូសัตว์ក្តាន់បលគ្រូទៅធ្លាក់វើយអេស្រោចស្នូអាយយសัตว์ត្មាពីណដេធូរស់ចង់ណស៊ីសាច់គិញគក់ឃើញព្រៀងនាំគ្នាលីងនឹងបងក្បាច់គិញគក់ឃើញព្រៀងនាំគ្នាលីងនឹងបងក្បាច់ផងក្រមុំវាដួលប្រកាច់ស្រាវឹងវើយត្រាធូរ ตู้ดาวสอสำรองจึงกองจับเบยอัตรัยปลุกเรพาลเบยอัตโตหลวงแชบจองเบยอันตัยเบยนอนตัยเบยนอนตัยโอ้ระบองลูกพาไฟประมาณพาแชบจอกนู้น ចាំមកកលនតែលែងនឹងឯកដេកជួយវើយចាំមកស្ពលត្រៃវើយក្រហមផង់ដោយដាក់ជួយត្រាចាំទល់គូស្វិតចាំទេតវើយអប្រាំងស្ទូចាំទល់គូស្វិតនឹងឯចាំទេតវើយអប្រាំងស្ទូសំនឹងចិនទេតប៉ះសមុទ្រក្រងសាធុអយយោវេអយអយោវេ ណាប់ផាលក់ទៅដល់ស្រុកសំរងចង្កងចាប់ហើយអត់ត្រីព្រោះ
lo sọt sân rõ Chính con chạp với ở trái tuổi Rê ngàl với ở đâu lộ Chẹp chồng với ăn tách Với nó ăn tách Với nó ăn tách ចាំមកពេលស្រីវើយត្រហមបង់ដោយតក់ទួយត្រាចន្ទល់គូស្វិនចន្ទទេតវើយដល់ប្រាំងស្ទូចន្ទល់គូស្វិននឹងឲ្យចន្ទទេតវើយដល់ប្រាំងស្ទូបើសិននឹងចន្ទទេតប៉ះស្មុងក្រងសាធុអយយោវេអយអយោវេអយអយោវេអយអយោវេ